អូនទី3អូនទី3បានធូនតិចទេលបងធំលបងទី2ខ្ញុំអត់អីទេបានធូនច្រើនណាស់ពួកលបងកុំបារម្ភអីបងប្រាប់ល្អបងមិនអីនោះល្អហើយខ្ញុំបារម្ភពីបងសិនស្លាប់ទៅហើយណាខ្ញុំជិបអូនមកកែរបស់បងបងនិយាយទៅមើលផ្នែកស្រីមិញនោះសំខាន់ជាងឬមួយក៏ប្អូនបងសំខាន់ជាងអាយនេះចាប់ខ្លួនផ្នែកនាងជុំទៀតហើយអូកាប់ពុតឯងដឹងថាខ្ញុំជិបបងប្រុសមកកើតអីហើយតើហេតុអីក៏ឯងនៅតែហៅជួនជិះសៀមមកសម្រាប់ខ្ញុំទៀតខ្ញុំអត់និយាយលេងជាមួយបងទេខ្ញុំមិននឹងស្ដាប់ដឹងពីសម្លេងបងនោះម្ចាស់ទីនតែខ្ញុំនៅវត្តសាលីនគឺពុកនរណានិយាយពីបងតែខ្ញុំដឹងណាស់ថាខ្ញុំមានបងប្រុសម្នាក់ទីននេះសម្លាញ់ហើយតែស្ដាប់សម្លេងពុកបានបើមិនចឹងទេបងទៅជួបសាយយំរីបាត់ទៅហើយអ្នកដែលមិនដឹងគ្នាកំហុសទេបងប្រឹងបងនៅខាងទៀតណាបងមិនហ៊ានប្រកាន់ខាងណាឯងទៅនៅក្បែរខ្លួនឯងនៅមានអ្នកខ្លាំងជុំម្នាក់ទៀតយកច្រឡំទាំងអស់នេះគឺមកពីខ្ញុំមើលមិនឃើញនឹងណាបងចុះប្រកាន់នឹងខ្ញុំទៀតទៅបើខ្ញុំមើលឃើញក៏គ្មានរឿងអស់នេះកើតឡើងដែរបងជឿថាលបងទី2ប្រកាសជំនុំជួបបាត់ជាបាក់ភ្នែកឯងដូច្នេះឯងជុំមានគំនិតធ្វើបាត់នឹងជុំទៀតទៅបើមិនចឹងទេបងមិនអាចអស្ចារ្យឯងជារៀងរហូតឯងយល់ទេត្រឹមមានអ្នកអាចជឿនឹងមើលនេះជាប្អូនថ្លៃរបស់បងធំខ្ញុំហើយក៏ជាប្អូនមកការរបស់ប្អូនទី3ខ្ញុំទៀតខ្ញុំប្រកាសជារួមជួបបាត់ជាបាក់ភ្នែកនេះឲ្យបានជាសិជឹងពួកយើងចេញដំណើរនៅឡើយនេះតែលោកមិនដឹងថាភ្នែកដែលមើលមិនឃើញនោះពិបាកប៉ុណ្ណានោះទេថ្ងៃណាក៏ងងឹតដែរខ្ញុំពិបាកចាំស្លាប់តាហើយនេះប៉ុន្តែប្អូនទី3ខ្ញុំមិនបាញ់ទេសាព្យាបាលភ្នែកពេកទេពួកយើងត្រូវនៅទីនេះមួយរយៈចៅរបស់ប្អូនទី3ជាហើយចៅបងកំណត់ឯងទៅមានស្មាតទេបានទេបាននោះក៏បានប៉ុន្តែលោកបងគេត្រូវតែកំដរខ្ញុំចាប់រហូតលោកបងលោកចាប៉ោលោកម្ចាស់សាមសាមពុទ្ធប៉ោទីបពតពុកចេញមកពុកព្រមជួយខ្ញុំឲ្យមិនទីប៉ោអោបាសតតាមអាត្មាមក
ដែលគួរក្តោបក្តាប់នៅចំពោះមុខអ្វីដែលក្តោបក្តាប់អ្វីដែលក្តោបក្តាប់អោះមែនហើយខ្ញុំយល់ហើយពុកនិយាយត្រូវពុកនិយាយត្រូវពុកប្រហែលថ្ងៃមុនខ្ញុំកំពុងតែរៀបចំផែនការបង្កើតមហាយានឡើងវិញហើយពុកក៏ស្រាប់តែបង្ហាញខ្លួននៅចំពោះមុខខ្ញុំនេះគឺជាឱកាសដែលខ្ញុំក្តោបក្តាប់ហើយមុននេះខ្ញុំមានតែម្នាក់ឯងពេលនេះពួកយើងមានពីរនាក់ឲ្យតែពួកយើងសាមគ្គីគ្នាប្រកាសជាបង្កើតមហាយានឡើងវិញបានពុកឲ្យតែពួកយើងរួមដៃគ្នាប្រកាសជាបង្កើតមហាយានឡើងវិញបានពុកបងហ្វូបងនៅមិនព្រមលះបងបង្កើតមហាយានឡើងវិញទេមានវងអូបាសក់មួយចុងសុំកុំមានអ្នកពេកបើមិនចឹងទេអូបាសក់នឹងដើរតាមផ្លូវចាស់របស់អាត្មាសូមអបាសរឆាប់បកក្រោយឃើញត្រូវណាសាមសាពុទ្ធពុបបពុទ្ធជាពុទ្ធឲ្យបបកាបង្កើតមហាជាតិឡើងវិញមែននោះតាពុក៏បីចំពោះដូនតាគ្រូសាមុខយកដែរទេពុតាពុផលិតសម្ដីរបស់ពុហើយពុថាមុខយកគួរមុខយកឃើមុខយកទៅនិងមុខយកជួយសត្វតាជាអ្នកខ្លះហាគ្រូសាយើងប៉ុន្តែពុកគ្រាន់តែជួបអបសាបន្តិចបន្តួចក៏បងបងពីបណ្ដាំរបស់ដូនតាគ្រូសាមួយចុងរបស់យើងហើយមែនទេពុកក៏បីចំពោះពួកគាត់ឬក៏អត់អាត្មានឹងនៅក្នុងចិត្តខ្លួនឯងហើយតាមអាត្មាពួកបើវិញ្ញាណខាន់ពួកគាត់នៅទឹកមើលឃើញការជ្រើសរើសរបស់អាត្មាថ្ងៃនេះប្រហែលជានៅសុខចិត្តនៅឡើយទេអូបាសក៏ដូចគ្នាដែរអូបាសក់ជ្រើសរើសយ៉ាងណាក៏ជ្រើសរើសខ្លួនឯងក្នុងនាមចាស់ទុំក៏សប្បាយចិត្តណាស់ដែរសូមអបាសក់ថែខ្លួនឲ្យបានល្អបងលោកប្រុសអ្នកប្រុសលោកប្រុសអ្នកប្រុសសាមសាពុតបងបើថ្ងៃនេះពុកមិនទៅជាមួយខ្ញុំទេនឹងសម្រាប់ខ្លួនឯងនៅក្នុងឲ្យគ្រូសាមួយយកដាច់ពូតែម្ដងគុំនេះឬបាច់សុទ្ធតែជានិស័យអាត្មាជាប់និស័យជាមនុស្សគួរជាសក់អត់មានខ្វាយខ្វល់ទៀតទេសាមសាពុទ្ធហើយតែទៅហើយនេះបាច់ជាធ្វើបែបនេះចំពោះខ្ញុំតែខ្ញុំអត់ធ្វើអីខុសទៅហើយនេះបាច់ជាពុកធ្វើបែបនេះចំពោះខ្ញុំបងពុកចង់បញ្ចប់វិស័យបងបកការបង្កើតមហាជាតិឡើងវិញចង់ចឹងខ្ញុំមកវិញម្ដងពុកតែចង លោកលោកចាបងហ្វូចាប់ពីថ្ងៃនេះតើឪពុកដែលនៅក្នុងចិត្តរបស់ខ្ញុំបានស្លាប់បាត់ទៅហើយហើយខ្ញុំចាប់ពីពេលនេះតើក៏អត់មានឪពុក
ឈ្មោះមូយប៉ោទៀតទេម្យ៉ាងទៀតនៅក្នុងសិភៅគ្រួសារមូយងក៏អត់មានឈ្មោះមូយប៉ោដូចជាលោកចឹងដែរបងប្អូនប៉ុន្តែខ្ញុំមិនអត់សង្ឃឹមទេខ្ញុំនឹងធ្វើតាមពាក្យបណ្ដាំដូនតាសម្រាប់ផែនការបង្កើតមហាជាតិឡើងវិញឲ្យបានប៉ុន្តែខ្ញុំមិនឈួតដូចកាលពីមុនបង្កើតមហាជាតិឡើងវិញគឺដើម្បីមួយយុគប៉ុននោះទេបងប្អូនលោកចោលលោកចោលសាមសាមពុតពោគូនយីមិនគូនយីគូនយីមិនគូនយីគូនយីមិនគូនយីហេអើតើខ្ញុំគូនយីឬអត់នេះបងតូនខ្ញុំស្ងោសុបមន់ឲ្យបងទៀតហើយបងឆាប់ញ៉ាំតែបងប្អូនស្រីឲ្យឯងបំរើបងចឹងដូចជាមិនសមសោះហើយបងតើរបួសខ្ញុំគួរតែមើលថែបងម្យ៉ាងទៀតខ្ញុំមើលថែបងក៏សប្បាយចិត្តណាស់ដែរឯងកាន់តែធ្វើល្អចំពោះខ្ញុំខ្ញុំកាន់តែពិបាកចិត្តណាស់មិនក៏បងនិយាយអញ្ចឹងបងប្រឹងបងប្រឹងក្រដាស់ឲ្យណែបានធូរច្រើនហើយបងឆាប់ញ៉ាំសមុននេះទេតាន់នេះក្តៅអូបងបាត់ថានាងល្អនឹងបងប្រុសខ្ញុំដល់ម្លឹងសិនខ្ញុំសូមញ៉ាំផងបានដែរទីនាងកុំសង្ឃឹមសុបនេះគេខ្ញុំចំហុយជូនបងតួនជាពិសេសតែខ្ញុំជាប្អូនស្រីរបស់គាត់ណាសូម្បីតែបន្តិចក៏មិនយកចិត្តទុកដាក់ដែរណេតមានចិនចង់ការចូលតកូលតួនផងអីហើយតាមខ្ញុំមើលពិបាកជាងឡើងលើមេតាទីនាងនិយាយផ្ដេសផ្ដាស់អីហ្នឹងនាងញ៉ាំតិចតើនៅមករឹងទៀតឯងនាងហ៊ានថានាងមិនស្លាញ់បងខ្ញុំដែរទេញ៉ាំខ្ញុំស្លាញ់តែយ៉ាងម៉េចបើទោះគាត់ល្អយ៉ាងនេះខ្ញុំស្លាញ់គាត់ក៏បានជុំជុំនិយាយកុំឆ្លោះគ្នាឯងបានទេបើទោះតែបន្តិចក៏បងអត់ស្លាញ់ខ្ញុំដែរឯងជុំដល់ដំណាក់កាលនេះហើយបងអាយលះបានឯងបានទៀតទេកាពិតឯងហើយនឹងបងគឺដូចបងហើយនៅអាជឹងចឹងដូចគ្នាអីឯងគឺដូចជាអាជឹងចឹងសត្វជាប្អូនស្រីឪពុកតែមួយម្ដាយទីទីរបស់បងនេះក៏ជាប្អូនស្រីបងដែរនេះគឺត្រូវហើយស្លាប់ហើយម្ដាយឯងណាធ្លាប់យកប្រអប់មាសតូចមួយឲ្យបងប្រគល់ឲ្យពុកនៅពេលពុកបើប្រអប់នោះក៏ដឹងថ្ងៃខែកំណើតរបស់ឯងហើយនៅពេលនោះពុកក៏ដឹងថាឯងក៏ជាកូនស្រីរបស់គាត់ដែរដូច្នេះពួកយើងជាបងប្អូនមកកើតព្រោះតែអញ្ចឹងហើយឯងមិនអាចស្រឡាញ់បងទេឯងយល់ទេបងចង់ថាម្ដាយខ្ញុំនិងឪពុកបងកើតខ្ញុំពួកយើងគឺបងប្អូនត្រឹមនេះគឺជាការពិតឯងជាប្អូនស្រីមកកើតរបស់បងមិនពិតទេមិនពិតទេអើយពិតជាអស្ចារ្យណាស់
ពុកខ្ញុំជាមនុស្សដែលអស្ចារ្យជាងគេនៅលើលោកនេះជាបរិសុទ្ធបោសស្នេហ៍អ្នកណាក៏ជាស្រីរបស់ពុកខ្ញុំដែរហើយអ្នកណាក៏ជាកូនរបស់ពុកខ្ញុំដែរបងនិយាយតែមើលតើគាត់ប៉ាកែប៉ុណ្ណាដែរតើស្រីទាំងអស់សុទ្ធតែបង្កើតកូនឲ្យគាត់ទាំងអស់ពិតជាល្អណាស់សង្ហាមេអជិយ៉ាងម៉េចខ្ញុំនិយាយខុសហើយអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការពិតហើយនិយាយត្រូវនេះជាការពិតទាំងអស់ប៉ុន្តែពួកយើងជាកូនចៅមិនអាចនិយាយតាមឪពុកម្ដាយយើងទេបងពួកយើងបានជាបងប្អូនមកកើតទៅហើយអញ្ចឹងពួកយើងត្រូវចេះស្រឡាញ់គ្នាយល់ទេត្រឹកហើយពេលប្រុសខ្ញុំក៏មិនកាន់ថាមានប្អូនស្រីម្នាក់ទៀតដែរអ្នកណាជាប្អូនស្រីនេះខ្ញុំប្រហែលជាធំជាងនេះទោះបីជាយ៉ាងណាក៏ដោយក៏ខ្ញុំជាបងស្រីដែរខ្ញុំគឺបងស្រីខ្ញុំជាបងស្រីខ្ញុំគឺបងស្រីគេយើងលេចនេះទោះយ៉ាងណាក៏មិនបានដែរយើងនៅក្នុងបដារាអ្នកណាក៏ហៅយើងថាប្អូនស្រីទៅក្រោយមកជួបបងជួងយើងក៏ជាប្អូនស្រីទីនាងនឹងណាគឺជាប្អូនស្រីពេលនេះយើងចង់ភ្លក់រសជាតិជាបងស្រីគេហាំងមិនដែរហើយយើងជាបងស្រីតើហើយយើងតើយើងគឺជាបងស្រីខ្ញុំតែចង់ធ្វើជាបងស្រីគេបើឯងនៅនិយាយទីនយើងកាន់ដែរឯងចោះហើយណាបាត់ប្រុសបងនិយាយមកមើលពួកខ្ញុំតើអ្នកណាធំជាងប្អូនស្រីឯងព្រមហៅបងថាបងប្រុសហើយពីដបងម្លេះថាក្នុងចិត្តបងមានតែបងមុខទេបើអញ្ចឹងធ្វើជាបងប្អូនក៏ល្អដែរអញ្ចឹងខ្ញុំលែងសេះពិបាកចិត្តពួកយើងនៅអាចលេងជាមួយគ្នាទេឯងអាចទទួលយកការពិតអញ្ចឹងបងធូរចិត្តហើយថ្ងៃក្រោយបងត្រូវតែធ្វើល្អចំពោះខ្ញុំអញ្ចឹងតែខ្ញុំអាចបំភ្លេចបង្ទន់កាត់ពីមុនបានអូនស្រីថ្ងៃក្រោយបងប្រកាសចិត្តល្អចំពោះឯងណាហ៎ឯងជួបពិបាកចិត្តទេហ៎បានហើយចង់ក្អួតហើយណាកុំធ្វើដូចជាបងប្អូនស្រឡាញ់គ្នាចង់ស្លាប់នោះពេលនេះណាគាត់តែជំរាបបញ្ជាក់ថានាងនឹងខ្ញុំអ្នកណាជាបងធំនិយាយតែអ្នកណាជាបងស្រីគឺខ្ញុំគឺយើងទេដែលជាបងស្រីនោះគឺខ្ញុំគឺខ្ញុំគឺណាតែជាខ្ញុំនឹងពួកឯងទាំងពីរនាងពិតជាព្រមស្ដាប់តាមបងមើលបងអីឆាប់និយាយតែបានណាចុះជុងលីងបងសម្រេចចិត្តថាឲ្យឯងធ្វើប្រសិនណាប្រសិនណាធ្វើជាបងស្រីប្រសិនណាប្រសិនណាបបប្រសិនណា
ផ្លាស់ប្ដូរគំនិតតែថ្ងៃក្រោយគាត់មកឃើញស្នាមនេះគឺដឹងថាបងបានបំពេញបំណងបួសធ្វើជាសង្ឃរបស់គាត់ហើយបានបំពេញចិត្តកតញ្ញូហើយតែចាប់ពីពេលនេះតើផែនការមហាយានរបស់គ្រួសារមួយយ៉ាងគឺគ្មានតកតងនឹងគាត់ទៀតទេបងនឹងរ៉ាប់រងតែម្នាក់ឯងទាំងអស់មែនទេមួយរយៈនេះអូនដាស់ហើយក្នុងពិភពគុណនាំទុកលំបាកដល់អូនបងហ្វូលោកប្រុសលោកប្រុសលោកបងប៉ាតើមានរឿងអីហើយតែសាច់យ៉ាងនេះមនុស្សប៉លេខ1នៅស៊ីស៊ីចង់ជួបលោកប្រុសគេនិយាយថាមានសម្បត្តិសំខាន់មួយចង់ប្រគល់ឲ្យលោកប្រុសដោយផ្ទាល់ដៃប៉លេខ1នៅស៊ីស៊ីបាទការពុតពនាងអ៊ីនឈូនរបស់ពូលោកកំពុងតែធ្វើពិធីរដ្ឋបតីត្រូវហើយពនាងអ៊ីនឈូនជាពនាងដែលប្រកូនណាស្រឡាញ់ជាងគេការរដ្ឋប្រតិបតីលើកនេះប្រកាសជាប្រតិទិនមិនស័ក្តិធម៌ប្រកូនណាល្បីថាមួយយំហ្វូប្រកែកទាំងវិជាគុណទាំងអសសាហើយនេះទើបជឿលោកប្រុសទៅស៊ីស៊ីរដ្ឋប្រតិបតីអោអរប្រគុណដល់ប្រតិទិនរបស់ស្ដេចលោកខ្ញុំប្រកាសជាទៅចូលរួមសូមលោកជួយអរគុណព្រះអង្គជំនួសខ្ញុំផងលោកមិនតំធ្វើដំណើរមកដូចជានឿយហត់ពេកហើយទឹកចិត្តស្ទួយស្ដៅនេះសូមលោកទទួលយកទៅលោកប្រុសនេះជាងខ្ញុំស្ដាប់ធម្មជាលោកប្រុសអរគុណលោកប្រុសលោកមិនតំលោកនៅគួរសនចំពោះខ្ញុំធ្វើអីទៀតពេលលោកប្រុសទៅដល់ CC បើមានអីត្រូវការខ្ញុំជួយសូមលោកប្រុសហាមមិនចុះប្រកាសហើយបាទខ្ញុំនឹងមានកិច្ចការទៀតថ្ងៃក្រោយជួបគ្នាបានថ្ងៃក្រោយជួបគ្នាThank you.
លោកប្រុសធ្វើនេះបានន័យថាម៉េចអ្នកប្រុសមិនតង់គុចនោះគឺលោកស្រីទុកឲ្យអ្នកប្រុសគេគ្រាន់តែយកលិខិតចេញមកតែប៉ុណ្ណោះឲ្យប្រាក់ទៅគឺបានហើយមិនចាំបាច់យករបស់មានតម្លៃឲ្យគេយ៉ាងនេះទេអេមិនមែនទេមិនមែនទេយករបស់ឲ្យគេត្រូវជួយនិយាយឲ្យគេឯងនឹងមិនយល់ពីហេតុផលនេះទៀតអ្នកប្រុសអ្នកប្រុសពិតជាចង់ទៅសៀសៀមហ្នឹងពួករបស់ខ្ញុំត្រូវមុនអាគមលោកសង្ឃនោះហើយហើយគាត់សុកចិត្តបូជាសង្ឃវិញចុះពួកយើងតើគិតយ៉ាងម៉េចទៅផែនការរបស់ពួកយើងមិនអាសាបងតើអីតើពួកបងនឹងទីហេតុអីបានជាខ្ញុំចាក់ឪពុកខ្ញុំនោះគឺព្រោះតែខ្ញុំចង់ឲ្យគាត់ស្វែងតតពេលតែគាត់អត់ទេលោកបងផងលោកបងប៉ាបងដឹងថាខ្ញុំគឺចាប់បណ្ណាដែរទីហើយលោកប្រុសអ្វីត្បិតតែលោកម្ចាស់ក្បត់អំពីមិនដំរបស់គ្រួសារមួយយ៉ងមែនប៉ុន្តែគាត់នៅបងជុំនិយាយទៀតទៅពួកបងយល់ពីកំណត់ខ្ញុំឬក៏អត់មិនសំខាន់ទេតែបើពួកបងយល់ថាខ្ញុំធ្វើខុសមែននោះអញ្ចឹងបានពួកបងចាក់ខ្ញុំមកដៅសងពួកខ្ញុំវិញទៅខ្ញុំមិនបន្ទោសទេលោកប្រុសលោកប្រុសពួកខ្ញុំទាំងពីរអ្នកជាមន្ត្រីរបស់គ្រួសារមួយយ៉ងគ្រប់ចំនួនពួកខ្ញុំស្ម័គ្រចិត្តជួយសម្រេចផែនការមហាយានឲ្យលោកប្រុសស្លាប់ក៏មិនស្ដាយដែរស្លាប់ក៏មិនស្ដាយដែរអោះពួកបងតាពីឆាប់ក្រោកឡើងមកក្រោកឡើងឆាប់ក្រោកឡើងតើពួកបងដឹងថាហេតុអីបានជាខ្ញុំធ្វើអញ្ចឹងទេព្រោះអីលើកនេះពួកយើងនឹងមានឱកាសទៀតហើយលោកប្រុសចង់ធ្វើជាព្រះធិបតីគឺចង់ខ្ចីកម្លាំងរបស់ស៊ីសៀសម្រាប់ផែនកម្មបង្កើតមហាយានវិញបងនិយាយត្រូវឲ្យតែខ្ញុំបានធ្វើជាព្រះធម្មតៃខ្ញុំប្រកាសជាអាចបញ្ចុះបញ្ចុះបកូនណាបានដល់ពេលនោះពួកយើងនឹងចេញតបវាយសំវាយលាវចាប់ធូបងកំចាត់តាលីខ្ញុំជឿថាប្រកាសជាបង្កើតកងទ័ពរបស់ខ្លាខារបស់ពួកយើងបានហើយដល់ពេលនោះយើងច្បាស់ជាអាចបង្កើតមហាយានឡើងវិញបានហើយអ្នកប្រុសបងអ្នកប្រុសទៅសៀសៀរៀបការជាមួយពលនាងនោះចុះខណ្ឌអ្នកនាងវ៉ាន់បកស្រាយយ៉ាងម៉េចទៅដើម្បីបង្កើតមហាយានឡើងវិញទោះជាផ្ដាច់និស្ស័យស្នេហ៍ខ្ញុំក៏ដោយក៏ខ្ញុំមិនខ្លាចដែរខ្ញុំត្រូវតែខំប្រឹងប៉ុន្តែមនុស្សចិត្តតណ្ហាអ្នកនាងវ៉ាន់ចំពោះអ្នកប្រុសលោកប្រុសអញ្ចឹងបើខ្ញុំប្រាជ័យមែនអ៊ីយិននាងនៅជាមួយនឹងខ្ញុំតើនាងមានសុភមង្គលដែរទេនៅថ្នាក់នឹងបានឡើយខ្ញុំមិនហាច់ទេកាលនៅវត្តសូលីខ្ញុំបានធ្វើឲ្យបងចដូនមួយនេះអាម៉ាស់មុខនឹងចំពោះមុខដល់គុណយមទាំងអស់មិនដឹងថាពេលនេះមុខយើងហ្វូបញ្ចេញកំហឹងដាក់នាងឬក៏អត់ទេប៉ុន្តែបងចដូនមួយនេះបាយពុកខ្ញុំរបួសខ្ញុំមិនអាចអត់ទ្រាំកំហឹងនេះបានទេអ
លោកបងទី2លោកបងទី2មិនក៏លោកបងកើតទុកស្មុគស្មាញដែរឬមួយក្នុងចិត្តលោកបងនឹងនឹងសម្បត្តិចិត្តឲ្យមែនទេខ្ញុំពិតជាចង់ជួបនាងណាប៉ុន្តែខ្ញុំមិនដឹងថានាងចិត្តណាមុខមាត់ក៏មិនដឹងយ៉ាងម៉េចផងសំបីតែមានរូបនាងឬក៏អត់ក៏ខ្ញុំមិនប្រកាន់មិនដឹងថានាងមានពិតឬក៏អត់ផងឬក៏គ្រាន់តែនៅក្នុងសម្បត្តិខ្ញុំអរបងទីតើខ្ញុំសុំទោសខ្ញុំគួរណារំលឹករឿងនេះដល់របងទីអីទេរបងទី2ពួកយើងពិតជាមានទុកដូចគ្នាមែនមកមកនេះយើងផឹកបណ្ដាជជែកគ្នាបណ្ដាមកផឹកទេផឹកឲ្យអស់ទៅពួកឯងមានស្រាប់ផឹកមិនកុំហៅបងផងអស់បងធំបងធំបាទគឺចុះទេខ្ញុំនៅរបងទី2កំពុងនាំគ្នាផឹកស្រាប់បាត់ទុកហ្នឹងហើយគេកំពុងតនឹកអូនវ៉ាន់ដែលគ្មាននិស័យជាមួយគេខ្ញុំកំពុងតនឹកនាងសុបិនដែលរកមិនឃើញរបស់ខ្ញុំរបស់ទី2រឿងយើងមិននិយាយទៅជារឿងកប៉ិកកប៉ុកទេកុំនិយាយចេញមកអីនាំតែធ្វើរបស់ខ្ញុំស្មោះមិនបាច់ប្រកាន់នឹងអារម្មណ៍ខ្ញុំទេមនុស្សនៅពេលដែលបាត់បង់ហើយទៅចេះស្ដាយសម្រាប់បបបាត់បង់អាចុមានពេលខ្លះគឺជឿចិត្តនឹងសោកស្ដាយតែអស់តែនឹកឃើញពេលវេលាដែលនៅជាមួយនេះក្នុងចិត្តនៅតែកក់ក្ដៅលោកបងខ្ញុំប្រឈមមុខបែបនេះគឺពិតជាល្អហើយមុននេះខ្ញុំហើយនៅលោកបងទី2កំពុងតែរាយរ៉ាប់ពីទុកកង្វល់រឿងខ្លួនចង់ស្លាប់ឆាប់និយាយមកប្រមុខយងហ្វុងធ្វើអីអញ្ចឹងក៏មិនទោះថាពួកខ្ញុំសាហាវណាអូខ្ញុំនិយាយខ្ញុំនិយាយពួកខ្ញុំនៅប៉លិមឺរបស់ស៊ីស៊ីប៉ិនឹងអញ្ជួនរើប្រតិបត្តិខ្ញុំយកលិខិតមកអញ្ជើញលោកប្រមុខយងស៊ីស៊ីរើប្រិសនសាអញ្ចឹងមកយងហ្វុងយកប្រមហើយណាគាត់ថាប្រកាសចិត្តជួរជឿថាគាត់ប្រកាសចិត្តទៅលោកបងលោកបងលោកបងអីចឹងអេនេះប្រយ័ត្នផងលោកបងលោកបងបងជួយខ្ញុំតែតែខ្ញុំមិនចង់តែទីនោះតែម្នាក់ឯងទេហើយតែឯងស្ដាប់តាមសម្ដីប្អូនទី2ហើយនៅប្អូនជួងពួកគេមួយជាមួយថាឯងបានល្អអត់ទេលោកបងខ្ញុំចង់ឲ្យបងតែកំដោះខ្ញុំនឹងណាស្ដាប់តាមសម្ដីបងចាំភ្នែកឯងជាហើយបងមុខជំនួសឯងទៅមានថ្មាត់ទេពិតមែននេះនឹងពិតបានចាំខ្ញុំព្យាយាមព្យាបាលភ្នែងមែនទេលោកបងបងត្រូវតែប្រញាប់ទៅទទួលខ្ញុំណាដែរមកជិនជួយជិនអរុនសុស្ដីពុតនាងបង្ហាញមកខាញ់ឯងមិនក៏មិនឆាប់តែរៀបចំអីវ៉ាន់តែស៊ីជុងនាំខ្ញុំទៅព្យាបាលភ្នែងណានេះ
អាចីអូបងស្រីទាំងពីរនាក់មកដល់ទីនេះប្រកាសជំនាញការសំខាន់រីកាហើយមែនទេប្រោះតួនិយាយត្រែងណាពួកខ្ញុំពិតជាមានការមករីកាប្រាប់លោកម្ចាស់មែនលោកម្ចាស់ពួកខ្ញុំស្រាប់ដឹងថាយប់មិញមកយើងហ្វូលោកជគុងនៅមុខកត់មកយើងប៉ារហូតគ្រាន់តែដាក់បាយជក់មុខឪពុកគាត់តែស្មានមិនដល់ថាបានជក់មុខឪពុកគាត់ហើយគាត់បានជីហើយគាត់អត់មានបុសធ្វើជាលោកសង្ឃដូចជាឪពុកគាត់អញ្ចឹងទេអូបងស្រីទាំងពីរនាក់មកដល់ទីនេះប្រកាសជំនាញការសំខាន់រីកាហើយមែនទេគាត់អត់មានបុសទេគឺគាត់ចាក់ឪពុកគាត់មួយដាវានឹងធ្វើឪពុកគាត់ស្លាប់មិនស្មានគាត់ធ្វើបែបនេះដាក់ពួកគាត់សោះពិតជាសាហាវពីមួយជង្ហ្វូគំនិតជ្រើសល្បិចជ្រើសហើយជាមនុស្សថោកទាបនេះគ្មានអ្នកណាដឹងថាគេគិតស្អីទេសំបីតើឪពុកខ្លួនឯងក៏គាត់ហ៊ានសម្មាសម្ពុទ្ធោបាបកម្មបាបកម្មលោកម្ចាស់នៅមានរឿងមួយទៀតយប់មិញមនុស្សប៉ាក់លេខមួយរបស់ស៊ីស៊ីសាប់តែបង្ហាញខ្លួនមិនដឹងថាតើរមមួយជង្ហ្វូមានការអីទេពួកខ្ញុំខ្លាចពួកគេធ្វើអំពើអាក្រក់ក៏ស្កាត់ពួកគេប្រកដាផ្លូវសួរចម្លើយកັບពិនគឺយកលិខិតអញ្ជើញព្រះអធិបតីតើមកយើងភូមិហើយម្យ៉ាងទៀតព្រឹកមិញនេះមកយើងភូមិបាននាំអ្នកនាងវ៉ាងហើយនឹងកូនចៅរបស់គាត់ទៅកាន់ទឹកដល់ស៊ីស៊ីហើយមើលទៅមួយយើងភូមិប្រញាប់ទៅស៊ីស៊ីធ្វើព្រះអធិបតីតើអ្នកនាងវ៉ាងអត់ដឹងរឿងអត់នេះទេរឿងនេះពួកខ្ញុំអត់ដឹងទេមើលទៅពិតជាអត់ដឹងមែនបើសិនជាអ្នកនាងវ៉ាងដឹងរឿងអត់នេះអ្នកប្រកាសជឿចិត្តទេលោកប្រទូនលោកមនុស្សប៉ាលេខមួយនិយាយថាលោកនឹងអ្នកក្លាហានសៀកនៅក្នុងបញ្ជីឈ្មោះអញ្ជើញដែរលិខិតអញ្ជើញបានយកទៅតាលីនិងមហាលីរួចហើយខ្សែភ្នែករបស់ស្ដេចស៊ីស៊ីពិតជាល្អមែនដឹងថាខ្ញុំនឹងលបងធំសិតទៅជាអ្នកក្លាហានបងប្រុសបងបងចូលរួមពិធីរដ្ឋបតីនោះមួយយើងភូនោះប្រកាសជាមិនឈ្នះបងទេនោះគឺប្រកាសហើយប៉ុន្តែបំណងបងទៅស៊ីស៊ីគឺចង់ជួយអ្នកនាងវ៉ាងមិនមែនចង់ធ្វើជាព្រះថាបតីស្អីនោះទេអូនទី3អញចិត្តល្អប្រកាសជាបានផលល្អជាមិនខានអេមែនទេបងធំបងទី2ពួកយើងទៅជាមួយគ្នាទៅអឺបានទេបានទេខ្ញុំគឺជាអ្នកបួសអឺថ្មីត្បិតតែខ្ញុំមិនមែនជាអ្នកបួសទៀតតែខ្ញុំក៏ខ្ញុំមិនអាចទៅដែរបងទី2កន្លែងដែលពួកយើងទៅគឺស៊ីសៀនាងសុបិនដែលបងនឹកទាំងយប់ទាំងថ្ងៃនោះក៏នៅទីនោះដែរឱកាសល្អយ៉ាងនេះបងមិនចង់ទៅស៊ើបសួរបន្តិចទេនាងសុបិនត្រូវហើយគឺនាងសុបិនដែលបងនឹកទាំងយប់ទាំងថ្ងៃនោះណែបងកំដរខ្ញុំនឹងបងធំទៅហើយក៏អាចឆ្លៀតឱកាសរកនាងសុបិនរបស់បងបានដែរយល់ទេលោកម្ចាស់លោកម្ចាស់តេជើទោះជារស់នាងសុបិនមិនឃើញក៏ដោយខ្ញុំជឿថាអស់តែលោកប្រទួតនិងអ្នកខ្លះហាស៊ីមិនដដែលជាមួយលោកនោះលោកម្ចាស់ចង់ធ្វើជាថាបតេងាយស្រួលដូចបោជែងអញ្ចឹងកុំនិយាយផ្ដេសផ្ដាសខ្ញុំទៅស៊ីសៀមមិនមែនចង់ទៅធ្វើព្រះធិធិបតីអីទេនេះគឺប្រកាសហើយព្រោះក្នុងចិត្តរបស់មាននឹងសម្បត្តិបាត់ទៅហើយបងធំអញ្ចឹងពេលណាពួកយើងចេញដំណើរទៅនេះបងធំរបងគួរទៅទៅណារបងគិតមើលមើលបើលឹងនេះពួកយើង3នាក់បងប្អូនបែកគ្នានោះបងថាមើលពេលណាយើងអាចជួបគ្នាទៀតអញ្ចឹងពួកយើងទៅជាមួយគ្នាទៅនៅតាមផ្លូវយើងអាចជជែកគ្នាលេងនិងផឹកស្រាជាមួយគ្នាផងណាអូនទី3និយាយទៅអញ្ចឹងពួកយើងទៅជាមួយគ្នាទៅមិនបានមិនបានបើមិនត្រូវរើសធ្វើជាព្រះអធិបតីទេមិនអាចទេកំតាំងកំតាំងអញ្ចឹងបើប្រកាសជាមិនមែនត្រូវព្រះអធិបតីពូនទី3ចង់ទៅស៊ីស៊ីពេលនេះច្រឹងមួយយើងហ្វូប្រែប្រួលធំយ៉ាងនេះបើខ្លាចបើពូនទី3ជុកគេអាចមានរឿងធំត្រូវត្រូវរបងធំបងត្រូវទៅខ្ញុំក៏ទៅដែរពួកយើងទៅជាមួយគ្នាទៅអាចជួយគ្នាទៅវិញទៅមកណា
មានបងនៅក្បែរខ្លួនមានបងស៊ីជូននៅក្បែរខ្លួននោះខ្ញុំទុកចិត្តបន្តិចលោកបងបងក៏មិនចង់ឲ្យខ្ញុំខ្វាក់ភ្នែកអស់មួយជីវិតដែរមែនទេប៉ុន្តែនាងអាចើបើនាងទៅស៊ីសៀជាមួយនឹងពួកខ្ញុំហើយទៅបកមកវិមានថ្មទេពវិញខ្ញុំខ្លាចតែនាងហត់ពេកធ្វើឲ្យចិត្តពឹសកាន់តែឆាប់រើឡើងហេតុនេះនាងទៅវិមានថ្មទេពសម្រាប់ទៅខ្ញុំធានាថាពេលខ្ញុំត្រឡប់មកវិញខ្ញុំប្រកាសជាឡើងទៅវិមានថ្មទេពជាបាក់ភ្នែកឲ្យនាងភ្លាមភ្លាមបានទេត្រូវហើយនាងជឿការព្យាបាលភ្នែកគឺសំខាន់ជាងគេខ្ញុំកំដរនាងទៅមុនចុះអាចើស្រាប់តាំងសម្លេងបងជឿនឹងបងទី2ទៅព្យាបាលភ្នែកទៅសំខាន់ជាងអញ្ចឹងក៏បានតែបងត្រូវសន្យានឹងខ្ញុំណាមិនត្រូវទៅធ្វើជាអធិបតីអីទេប៉ានាងស៊ីស៊ីស្អីគេនុងច្បាស់ជាអាក្រក់ជាងជ្រូកតែទីនបានអាយទុកចិត្តចុះបងមិនទៅរើព្រះអធិបតីច្រៃខាត់បានចឹងខ្ញុំទុកចិត្តហើយអត់តែបងឆាប់ជាវិញនោះគឺជាការសងគុណដល់ល្អជាងគេទៅហើយអសិងអូនដឹងដល់ពេលបងជីបងត្រឡប់ទៅធ្វើជាព្រះអម្ចាស់ទៀតហើយបើមានកូនជីនៅគឺល្អហើយតែពេលនេះភ្នែកវាមើលមិនឃើញនៅកព្រាម្នាក់ឯងមិនដឹងថានៅកន្លែងណាទេអសិង្ហមិនបាច់បារម្ភពីគេទៀតទេចុះក្រែងបងប្រាប់ឲ្យប្អូនជូទៅរកគេហើយនឹងអីហាញ់តាពេលរកឃើញហើយប្អូនជូនឹងចាត់ឲ្យគេជូនពួកគេមកវិញអូនដឹងតែអូននៅតែបារម្ភពីកូនអូនមិនបានបំពេញតួនាទីជាម្ដាយមិនបានមើលថែបានល្អបងដែលជាពួកគេនេះក៏មិនបានថែទាំគេដែរអ្នកដែលខុសច្រើនជាងគេគឺជាបងស្មានមិនដល់ថាព្រះអង្គម្ចាស់ទូនក៏ចេះដឹងថាខ្លួនឯងខុសខ្លួនឯងមិនមែនជាពុកដ៏ល្អម្នាក់ដែរអូហុងមានប៉ាប៉ាពួកអូនក៏មកដែរអវ៉ានកូនបានប្អូនឈិញម្នាក់នេះប្រកាសជាប្អូនកានហើយត្រៃហើយខ្ញុំគឺកានប៉ាប៉ាបង្កចក់របស់ខ្ញុំពិតជាកលៃដល់ល្អមែនសូម្បីតែប្អូនកានក៏មកដែរអហងមានប៉ាប៉ាមិនក៏ពួកអូននៅជាមួយគ្នាអញ្ចឹងអូនលឺថាបងត្រូវរបួសដឹងថាបងមកទីនេះជាបាររបួសដូច្នេះក៏នាំកូនបានមកជាមួយគិតថាមកមើលមានអីជួយបានឬក៏អត់អូននឹងសើចប្អូនគឺបានជួបគ្នានៅលើស្ពានថ្មខៀវប្អូនកាន់ពិតជាមមើបង្ទួនហើយគាត់ពិតជាសំណាំងល្អមែនខ្ញុំមិនមែនមកដាប់ឲ្យទួនចាំងឈុនទេខ្ញុំមករកចុងលិងកូនស្រីខ្ញុំអលិងហើយគេអត់មកទេយ៉ាងម៉េចហ្នឹងគេទៅបាត់ហើយវាគឺដាប់ឲ្យទួនអ៊ីក៏ប្រុសស្នប់ចិត្តបងនឹងវាចាំគេរត់ថ្ងៃក៏លួចចេញទៅក្រៅរកអាចក្រៃទួនអ៊ីនោះហាគ្រូមីងថាចុងលិងចេញទៅគេដាប់ឲ្យទៅរត់ទួនអ៊ីមិនរកវាទៅរត់នៅណាទី
ាកំហុសធំអូនទៅរកកូនលេងមកវិញអេប៉ាប៉ាអត់អីទេឯនៅទីនេះរងចាំដំណឹងទៅ